ធ្វើអ្វីទៅកាន់ស៊ីង ឲ្យថើបក្នុងនាមជាបងប្អូនថើបផ្ទាល់តែក្នុងនាមជាបងប្អូននឹងគ្នា ម៉ែទទួលការបញ្ជាពីហៅហៀងមួយប៉ុន្តែបញ្ជានឹងវេទនាខ្លាំងហ่ะ យេយេ ថើបស៊ីឯងក្នុងនាមជាបងប្អូន ចុយបងប្អូនអាណាថើបគ្នា អើហើយវាឲ្យថើបផ្ទាល់ទៀតអូបើទូរស័ព្ទមកវាបាននិយាយថាមនុស្សផ្ទាល់ណា អាបែរឡា អើថើបទូរស័ព្ទអេអត់បាននិយាយតែមនុស្សផ្ទាល់ទេណាអេស៊ូមមកដល់ផ្ទាល់មក ចុយម៉ែការ៉េបអើយ អេហៅហៀងមើលហើយបងអត់បានក្បត់ការសន្យាបងប្អូនទេនេះស៊ីងដូចគ្នា អេ ហេរួចខ្លួនអេបងប្អូនយើងបងប្អូនយើងបងប្អូនយើងតើឲ្យឯងធ្វើអ្វីទៅកាន់បង Qwin? បើមើលវីដេអូលីហេងហើយមានជាការសើចបន្តិចបន្តួចកុំភ្លេចជួយ follow ម្នាក់មួយផង អាចចាំមិនអស់ហ่ะ អាប៉ុណ្ណឹងមកហើយអរហើយមក ខ្ញុំទទួលបញ្ជាពីព្រះអម្ចាស់ស៊ីង អូ បញ្ជាទៅកាន់បងសុភិរិទ្ធ ឲ្យទៅអោបស្ភិរិឲ្យណែន ណែន ហើយនិយាយថាខ្ញុំខឹងមួយថ្ងៃណា ខ្ញុំខឹងបងឯងណា មើលបងជួយខ្ញុំមិនចេះខឹង បងឯងឲ្យខ្ញុំធ្វើអីទៅកាន់ហៅហៀង ឲ្យគាត់បែកខ្នង តែទៀត ហើយនិយាយថាធ្វើបានល្អណាស់បងប្រុស បាយទៅនឹងសិននៅអើយខ្លាចគាត់ឥឡូវកាន់ម៉ៃអើយបងអូនធ្វើបានល្អណាស់ ឥឡូវណាគេណាបញ្ជា តែចម្លើយនឹងអស់ត្រូវអនឯងហើយ អត់ទេ តែតាមគាត់មកចុំហើយ ចង់បញ្ជាវិញទៀត អស់ហើយ ចង់បញ្ជាទៅបងរាជ បងនេះស្អីអស់ហើយ បែកក្រោយ មកចុំហើយចិត្តទៅបងអូនមកចុំហើយបងមិនអាចបន្តវីដេអូនេះបានទៀតទេ ដល់វគ្គប្រមូល បានកាលពីប្រហែលថ្ងៃមុននេះគឺខ្ញុំបានទៅចូលរួមកម្មវិធីពីខាង ST Market ដែលធ្វើនៅសាកលវិទ្យាល័យ NUBB នៅខេត្តបាត់ដំបងដែលមានជាមួយនឹងការចែករំលែកចំណេះដឹងពីវាគ្មិនរបស់យើងហើយក្នុងនោះក៏មានការចែករំលែកបទពិសោធន៍ពីខាងគិរីសាន Family របស់យើងផងដែរហើយសូមអរគុណមែនទែនទៅកាន់ខាង ST Market ក៏ដូចជាស្នាមដ៏ធ្មេញ Anchor ចំណីជាពិសេសនោះគឺហ៊ានីតូដែលបានបង្កើតនៅកម្មវិធីដ៏ល្អមួយនេះឡើងជួយ follow លីហេបានប៉ុន តើឲ្យបងធ្វើអ្វីទៅកាន់ស៊ីង ឲ្យថើបក្នុងនាមជាបងប្អូនថើបផ្ទាល់តែក្នុងនាមជាបងប្អូននឹងគ្នា ម៉ែទទួលការបញ្ជាពីហៅហៀងមួយប៉ុន្តែបញ្ជានឹងវេទនាខ្លាំងហ่ะ យេយេ ថើបស៊ីឯងក្នុងនាមជាបងប្អូន ចុយបងប្អូនអាណាថើបគ្នា អើហើយវាឲ្យថើបផ្ទាល់ទៀតអូបើទូរស័ព្ទមកវាបាននិយាយថាមនុស្សផ្ទាល់ណា អាបែរឡា អើថើបទូរស័ព្ទអេអត់បាននិយាយតែមនុស្សផ្ទាល់ទេណាអេស៊ូមមកដល់ផ្ទាល់មក ចុយម៉ែការ៉េបអើយ អេហៅហៀងមើលហើយបងអត់បានក្បត់ការសន្យាបងប្អូនទេនេះស៊ីងដូចគ្នា អេ ហេរួចខ្លួនអេបងប្អូនយើងបងប្អូនយើងបងប្អូនយើងតើឲ្យឯងធ្វើអ្វីទៅកាន់បង Qwin? បើមើលវីដេអូលីហេងហើយមានជាការសើចបន្តិចបន្តួចកុំភ្លេចជួយ follow ម្នាក់មួយផង អាចចាំមិនអស់ហ่ะ អាប៉ុណ្ណឹងមកហើយអរហើយមក ខ្ញុំទទួលបញ្ជាពីព្រះអម្ចាស់ស៊ីង អូ បញ្ជាទៅកាន់បងសុភិរិទ្ធ ឲ្យទៅអោបស្ភិរិឲ្យណែន ណែន ហើយនិយាយថាខ្ញុំខឹងមួយថ្ងៃណា ខ្ញុំខឹងបងឯងណា មើលបងជួយខ្ញុំមិនចេះខឹង បងឯងឲ្យខ្ញុំធ្វើអីទៅកាន់ហៅហៀង ឲ្យគាត់បែកខ្នង តែទៀត ហើយនិយាយថាធ្វើបានល្អណាស់បងប្រុស បាយទៅនឹងសិននៅអើយខ្លាចគាត់ឥឡូវកាន់ម៉ៃអើយបងអូនធ្វើបានល្អណាស់ ឥឡូវណាគេណាបញ្ជា តែចម្លើយនឹងអស់ត្រូវអនឯងហើយ អត់ទេ តែតាមគាត់មកចុំហើយ ចង់បញ្ជាវិញទៀត អស់ហើយ ចង់បញ្ជាទៅបងរាជ បងនេះស្អីអស់ហើយ បែរក្រោយ មកជុំហើយចិត្តទៅបងអូនមកជុំហើយបងមិនអាចបន្តវីដេអូនេះបានទៀតទេ តោះដល់វគ្គប្រមូល បានកាលពីប្រហែលថ្ងៃមុននេះគឺខ្ញុំបានទៅចូលរួមកម្មវិធីពីខាង ST Market ដែលធ្វើនៅសាកលវិទ្យាល័យ NUBB នៅខេត្តបាត់ដំបងដែលមានជាមួយនឹងការចែករំលែកចំណេះដឹងពីវាគ្មិនរបស់យើងហើយក្នុងនោះក៏មានការចែករំលែកបទពិសោធន៍ពីខាងគិរីសាន Family របស់យើងផងដែរហើយសូមអរគុណមែនទែនទៅកាន់ខាង ST Market ក៏ដូចជាស្នាមដ៏ធ្មេញ Anchor ចំណីជាពិសេសនោះគឺ Hinito ដែលបានបង្កើតនៅកម្មវិធីដ៏ល្អមួយនេះឡើងជួយ follow។